ហើយផ្លូវនេះមិនមែនទុំជួយបោះធឺទេយើងធ្វើតាំងពី2015ថ្ងៃមុនវិស្វកម្មបាញ់រូបខ្ញុំកាលពីខ្ញុំនៅរោងជើងគោកតាំងមុនខ្ញុំឡើងមេជើងគោកខ្ញុំដើរទៅតាមព្រំដែនទៅមើលកងវិស្វកម្មគាត់តស៊ូដែរកងទ័ពយើងសំទុកចិត្តកងទ័ពរបស់យើងទុកចិត្តប៉ូលីសរបស់យើងដែលឈរនៅព្រំដែនទុកចិត្តប្រជាពលរដ្ឋយើងដែលតស៊ូឥឡូវបកបកើនផលនៅព្រំដែនទៅកាប់តាមដោះអីទៅទីនោះទុកចិត្តគាត់ដើម្បីរួមគ្នាសួរតើពួកគាត់ខំទៅដោះវិនផងអីផងអាកន្លែងនោះផ្លឹងវិនច្រើនណាស់ជំនាន់វៃគ្នាវៀតណាមសង្គ្រាមវៀតណាមតលាក់ច្រើនណាស់នៅនោះបាទតាមទឹះខាងកើតខាងអេសានអីយឺតតលាក់ក្របីច្រើនណាស់នៅទីនោះវិស្វកម្មយើងទៅប្រឈមជាមួយនឹងគ្រោះថ្នាក់